ខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានពី AMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃអាទិត្យ5កើតខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី12ខែឧសភាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជ័យតារាសីលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃអាទិត្យនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង4មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំមមែពងទេវតាស្រីឆ្នាំវកពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនថ្ងៃនេះជាពេលវេលាដែលមានអំណោយផលបំផុតសម្រាប់លោកអ្នកដែលធ្វើការងារជាមួយនឹងការលក់ចេញទិញចុះចលនៈនិងអចលនៈទ្រមលោកអ្នកអាចតថ្លៃចំពោះរបស់ទាំងនោះបានដោយងាយស្រួលប្រាក់ចំណេញនៅក្នុងពេលនេះមានច្រើនដែលធ្វើឲ្យស្ថានភាពហិរញ្ញវត្ថុរបស់លោកអ្នកមានលំនឹងបំផុតលោកអ្នកដែលជាអាជីវករក៏អាចធ្វើការបណ្ដាក់ទុនបើកហាងថ្មីនិងចូលរួមក្នុងដំណើរបេសកកម្មចំនួនផងដែរចំពោះលោកអ្នកដែលជាមន្ត្រីរាជការនិងបុគ្គលិកឯកជននានានឹងទទួលបានលទ្ធផលដ៏ល្អប្រសើរវាមានភាពចាំបាច់និងល្អប្រសើរជាងប្រសិនបើអ្នកធ្វើការងារជាក្រុមថ្ងៃនេះនឹងមានអំណោយផលសម្រាប់លោកអ្នកដែលធ្វើការងារនៅក្នុងវិស័យទីផ្សារនិងការផ្សព្វផ្សាយពាណិជ្ជកម្មពាក្យសម្ដីរបស់លោកអ្នកអាចធ្វើការទាក់ទាញមនុស្សដោយងាយខ្លាំងណាស់ដូច្នេះអ្នកមិនចាំបាច់ខិតខំប្រឹងប្រែងលើសពីលទ្ធភាពនោះទេសូមយកចិត្តទុកដាក់ឲ្យបានខ្លាំងចំពោះការងារឬតួនាទីរបស់ខ្លួនឯងសម្រាប់លោកអ្នកដែលចង់ផ្លាស់ប្ដូរទីកន្លែងការងារនៅក្នុងពេលនេះលែងជាបញ្ហាទៀតហើយឆ្នាំមធ្យមទាំង5មេដូចាឆ្នាំជូតពងទេវតាប្រុសឆ្នាំថោះពងមនុស្សស្រីឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំចរពងញាក់ស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមថ្ងៃនេះការងាររបស់លោកអ្នកមិនមានការផ្លាស់ប្ដូរណាគួរឲ្យចាប់អារម្មណ៍នោះទេលោកអ្នកអាចបន្តការងារដែលកំពុងមាននាពេលបច្ចុប្បន្នបានហើយមិនត្រូវបន្ថយល្បឿនការងារនោះដែរសូមព្យាយាមបង្កើតទំនាក់ទំនងដែលអាចទទួលបានការគាំទ្រនិងបង្កើតលទ្ធភាពទទួលបានប្រាក់កម្រៃបន្ថែមសូមកុំបោះបង់ចោលអាកប្បកិរិយានិងពាក្យសម្ដីល្អពីព្រោះវាជាយាននាំទៅរកភាពជោគជ័យលោកអ្នកមិនចាំបាច់ត្រូវបាក់ទឹកចិត្តលើហេតុការណ៍ណាមួយនោះទេសូមលោកអ្នកកុំប្រថុយប្រថានអីសោះបើអ្នកមិនយល់អំពីហេតុការណ៍ទាំងនោះសូមលោកអ្នកផ្ដោតអារម្មណ៍ជាមួយការងារជាជាងប្រើប្រាស់ពេលវេលាលើការចែកចង់និងការសន្ទនាដែលមិនបានប្រយោជន៍ប្រហែលជាលោកអ្នកពិបាកកិច្ចផុតពីការចាត់ប្រកាន់និងការរិះគន់បន្តិចនៅក្នុងថ្ងៃនេះសូមមានភាពអត់ធ្មត់ឲ្យបានល្អប្រសើរសូមលោកអ្នកព្យាយាមកំណត់ផែនការអនុវត្តសូមសម្ដៅទៅលើការងារដែលសំខាន់ហើយជាការងារដែលស័ក្តិសមនឹងចំណេះចំណាញសមត្ថភាពរបស់អ្នកការរំពឹងវែងឆ្ងាយក៏ជាចំណុចអវិជ្ជមានដែរអ្វីដែលគួរតែធ្វើគឺការផ្ដោតការយកចិត្តទុកដាក់ទៅលើការងារដែលកំពុងមាននៅក្នុងពេលនេះហើយមិនចាំបាច់ត្រេកត្រអាលនឹងការផ្ដោតជូនផ្សេងផ្សេងនោះទេភាពពិតជាក់ស្ដែងមានតិចតួចខ្លាំងណាស់ក្រៅពីនេះសូមលោកអ្នកមានហេតុផលរាល់ពេលដែលលោកអ្នកប្រស្រ័យតាក់ទងជាមួយមនុស្សដែលនៅក្បែរខ្លួនឆ្នាំធ្លាក់ចុះទាំង3មានដូចជាឆ្នាំរោងពងទេវតាប្រុសឆ្នាំរកាពងយក្សប្រុសឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះហើយរសាអាជីពណែនាំឲ្យលោកអ្នកវាតម្លៃលើការងាររបស់ខ្លួនឯងកុំធ្វើសកម្មភាពប្រសិនបើអ្នកមិនជឿជាក់ទៅលើខ្លួនឯងទាំងស្រុងលោកអ្នកគួរចំណាយពេលវេលាគិតបន្ថែមពីព្រោះភាពមិនច្បាស់លាស់នឹងគម្រោងការដែលមិនបានគិតគូរនឹងធ្វើឲ្យលោកអ្នកជាប់គាំងជាមួយស្ថានភាពបានយ៉ាងងាយប្រហែលជាលោកអ្នកមិនគួរចាយវាយឬធ្វើការបណ្ដាក់ទុននៅក្នុងពេល
នេះទេដោយសារបញ្ហាហិរញ្ញវត្ថុតូចតាចអាចនឹងកើតមានឡើងសូមលោកអ្នកប្រុងប្រយ័ត្នឲ្យបានច្រើនក្នុងការធ្វើដំណើរជិតឆ្ងាយថ្ងៃនេះក៏មិនមែនជាពេលវេលាដ៏ល្អបំផុតដើម្បីសម្រេចចិត្តឬចុះហត្ថលេខាលើកិច្ចការងារសំខាន់នោះទេចូលបន្តការងារដែលកំពុងដំណើរការសពថ្ងៃសិនហើយសម្លឹងមើលឱកាសដើម្បីកែលម្អស្ថានភាពសម្រាប់ចិនលួសឬភាពអអន់ចិត្តរវាងទំនាក់ទំនងហាក់មានសភាពរសើបខ្លាំងណាស់សូមរក្សាភាពស្ងប់ស្ងៀមហើយអត់ធ្មត់ឲ្យបានជាងមុននាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានហោរាសាស្ត្រប្រចាំថ្ងៃនាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានហោរាសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំ PA MS អរិយធរខ្មែរសូមអរគុណសូមជម្រាបលា